ថ្ងៃនេះខ្ញុំនាំពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យមកកលេចមើលសម្រាប់អាវយឺតដែលមាន logo គណបក្សវិញហើយខ្ញុំចង់ប្រាប់ថាអីវ៉ាន់នេះគឺមាននៅក្នុងស្តុកតែម្ដងនិយាយរួមទៅបរិក្ខារគណបក្សគឺមាននៅក្នុងស្តុកច្រើនខ្លាំងមែនទែនបើឲ្យអ្នកលក់រៀបរាប់គឺរៀបរាប់អត់អស់ទេចឹងពុកម៉ែបងប្អូនអាចមើលតាមរូបជាក់ស្ដែងបានយើងមានទាំងប្រភេទអាវសសុទ្ធអាវឆ្នូតអាវទឹកសមុទ្រមានទាំងដៃវែងមានទាំងដៃខ្លីណាជាប្រភេទអាវកណាត់ក៏ខាងយើងខ្ញុំមានដែរហើយប្រភេទអាវសសយកក៏មានស្រាប់ទៀតហើយមិនមែនមានតែប៉ុណ្្នឹងទេណាប្រភេទមួកប្រភេទកម៉ាប្រភេទមួកឆាងម៉ាងប្រភេទមួកសប្រភេទមួកខៀវក៏ខាងយើងខ្ញុំមានដែរនិយាយចំទៅគឺមានគ្រប់សន្តានគ្រប់ទម្រង់បែបបទដែលពុកម៉ែបងប្អូនចង់បានតែម្ដងហើយមិនមែនថាអូពាក់ទៅស្អាតតែអ្នកលក់ទេអ្នកទិញក៏ពាក់ស្អាតដែរឲ្យតែទិញអាវខាងខ្ញុំខ្ញុំធានាថាស្អាតតែម្ដងបើមិនស្អាតទេគឺយកមកដូរជូនខ្ញុំវិញហើយប្រភេទ sticker មានទាំងទង់កវីមានទាំង logo បិទឡានមានទាំង sticker បិទមុខ sticker បិទថ្ពាល់ឬក៏ជាប្រភេទកម្មាបងកច្រើនពណ៌ចម្រុះឲ្យពុកម៉ែបងប្អូនជ្រើសរើសផងដែរហើយនេះគឺជាប្រភេទអាវចែកដែលតម្លៃធូរថ្លៃណាពុកម៉ែបងប្អូនចង់បានប្រភេទអាវចែកក៏មានដែរអញ្ចឹងអាចទំនាក់ទំនងតាមលេខទូរស័ព្ទខាងលើនេះបានអាវល្អក៏មានអាវធូរថ្លៃក៏មាន។